បាទសូមគ្រប់បាទជំរាបសួរពុកម៉ែបងប្អូនជាទីគោរពពីខ្ញុំបាទសំណាងលោកឡានបាទជាពិសេសពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តក៏ដូចជារាជធានីដែលកំពុងតែស្វែងរកបាទរថយន្តម៉ាក Camry ហើមឆ្នាំ95បាទទុកជិះជាលក្ខណៈគ្រួសារឬក៏ទិញទុកបាទដឹកអីវ៉ាន់ផ្សេងៗបាទសម្រាប់នេះដាក់ថ្ងៃនេះដែរបាទខ្ញុំបាទទើបទៅកាត់បានថ្មីក្តៅបាទមួយគ្រឿងទៀតហើយមកទៅកាត់ថតចែកជូនបាទឡាននេះគឺឆ្នាំ95បាទពុកម៉ែបងប្អូន Camry ហើមឆ្នាំ95ពណ៌ខ្មៅផ្លាកលេខភ្នំពេញ 2i 2900បាទផ្លាកលេខខ្ពស់បាទសម្រាប់ឡានមួយគ្រឿងនេះគឺនៅស្រស់ស្អាតមែនទែនទាំងទឹកថ្នាំទាំងសាច់ដែកបាទសាច់ជ័រខាងក្នុងឯនៅស្អាតមែនទែនបាទយ៉ាន់សបកកង់ក៏នៅថ្មីទាំងអស់ផងដែរអញ្ចឹងខ្ញុំបាទធ្វើការថត review ក៏ដូចជាថតលម្អិតបាទឲ្យបងប្អូនមើលឲ្យច្បាស់បាទនៅក្នុងវីដេអូនេះតែម្ដងមុនបងប្អូនសម្រាប់ចិត្តមកមើលឡាននៅកន្លែងបងផ្ទាល់បាទសម្រាប់ឡាននេះបងប្អូនមកឃើញនៅស្រស់ស្អាតមែនទែនបាទធានាជូនឡានអត់មានប្រវត្តិបុកប៉ះឬក៏ស្ងោរដូរពណ៌ទេបាទគឺឡានពណ៌សៀនតែម្ដងបាទជាមួយនឹងឯកសារគ្រប់បាទបងប្អូនដល់ឈៀកពន្ធផ្លូវរួចរាល់អស់ហើយបាទសម្រាប់យ៉ាន់បងប្អូនឃើញយ៉ាន់ស្អាតទេបាទសបកកង់ថ្មីទាំង4តែម្ដងបាទជាមួយនឹងទឹកថ្នាំបាទមានស្រាក់ទឹកថ្នាំអាឡូបអាឡងហើយមានតោទឹកអីនៅមួយអែមតែម្ដងអញ្ចឹងឡានក៏ឯកសារបាទឯកសារគ្រប់បាទពន្ធផ្លូវ2021ឈៀក2022ខែបាទនៅមានសុពលភាពទាំងអស់ផងដែរបងប្អូនបាទអញ្ចឹងលេងបត់អ៊ីណុកbiệtអីបាទឡានស្អាតមែនទែនបាទឡានរៀបចំរីរុលហើយបាទបងប្អូនយកទៅគឺមិនបាច់ចំណាយពេលថវិកាដើម្បីរៀបចំឡានទៅទៀតទេអញ្ចឹងឡានក៏នៅស្រស់ស្អាតមែនទែនបងប្អូនសាច់ដែកទាំងទឹកថ្នាំក៏នៅអែមបាទនៅស៊ីនតែម្ដងបាទជាមួយនឹងស្តុបខាងក្រោយដូចគ្នាដែរស្តុបខាងក្រោយក៏នៅស៊ីនអត់មានបែកបាក់ជួរទេបាទនៅស្អាតមែនទែនបាទជាមួយនឹងកាមេរ៉ាក្រោយទៀតបងប្អូនបាទឡាននេះគឺឡានផ្សាំងបងប្អូនអត់មានប្រវត្តិប្រើហ្គាសទេបាទឡានសាំងអញ្ចឹងសម្រាប់ពួកបងប្អូនបាទដែលចាប់អារម្មណ៍បាទចង់បានឡានសាំង Camry ហើមទុកជិះជាលក្ខណៈគ្រួសារបាទឡានមួយគ្រឿងនេះក៏នៅស្រស់ស្អាតមែនទែនដោយបងប្អូនមកឃើញនៅក្នុងវីដេអូហើយបាទគឺខាងក្រៅគឺឡានអញ្ចឹងដែរបាទអត់មាន edit កាត់តទេបាទថត live ស៊ីនជូនបាទសម្រាប់ខាងក្នុងបងប្អូនអស់ទោះហើយបាទឡានឆ្លាមសុំខ្មាស់ហើយបាទឡាននេះគឺអែមមែនទែនគ្រឿងក្នុងបាទបងប្អូនឃើញបាទនៅស្រស់ស្អាតបំពាក់ទៅដោយស្រោមពូកបាទរីរលជាស្រេចទៀតបាទស្រោមពូកនៅថ្មីកលុកកលៀតសាច់ដៃបងប្អូនមកឃើញបាទខ្ចៅខ្យងនៅសាច់នៅហាប់ណែនតែម្ដងបងប្អូនបាទសម្រាប់គ្រឿងជួរក្នុងតាប់ឡូអីមានកំរាលតាប់ឡូរួចរាល់ជាស្រេចម៉ាស៊ីនត្រជាក់អីស្លាប់ព្រើលសិនជាក់នៅថ្មីតែម្ដងមកគ្រឿងជួរបាទមានមញ៉េថាច់មួយអែមទៀតបាទមានកាមេរ៉ាក្រោយមញ៉េថាច់សម្រាប់ប្រអប់លេខវិញបាទអត់មានបញ្ហាទេបងប្អូនម៉ាស៊ីនប្រអប់លេខរត់ស្រួលបាទកង់តួសាំងកង់តួគីឡូនៅដំណើរការទាំងអស់ផងដែរបាទឡាននេះបាទអញ្ចឹងសម្រាប់បងប្អូនបាទដែលចាប់អារម្មណ៍រស់រនឡើងបងប្អូនឡានស្អាតឡានមួយគ្រឿងនេះក៏ស្អាតបាទមានស្រោមជាកោតស្រោមអីបាទជាមួយនឹងសាច់ដែកគ្រឿងជួរបាទអត់មានបែកបាក់ទេបាទនៅហាប់ណែនតែម្ដងបាទសម្រាប់បងប្អូនដែលចាប់អារម្មណ៍បាទរស់រនឡើងឡានស្អាតបងប្អូនគេទេបាទសម្រាប់ខាងក្រោយដូចគ្នាដែរស្រោមពូកបំពាក់រួចរាល់ជាស្រេចចឹងឡានមួយគ្រឿងនេះបងប្អូនមកមើលចុះមិនខកបំណងទេបាទគ្រឿងជួរគ្រឿងអីនៅថ្មីតែម្ដងកលុកកលៀតសាច់ដែកបាទនៅអែមសម្រាប់ខាងក្រោយដូចគ្នាដែរបងប្អូនបាទឡានប្រើសាំងបងប្អូនមិនប្រើហ្គាសទេបាទទូលាយខាងក្រោយបាទអញ្ចឹងសាច់ដែកបងប្អូនមកឃើញបាទនៅខ្ចីតែម្ដងបាទនៅខ្ចីតែម្ដងបាទក្លុកកលៀតសងខាងដូចគ្នានៅខ្ចីបាទអញ្ចឹងខ្ញុំបាទថតលម្អិតជូនគ្រប់ក្លុកកលៀតបងប្អូនបានឃើញហើយបាទសម្រាប់ឡាននេះបងប្អូនយកទៅគឺបាទមានចំណាយពេលរៀបចំមួយទៀតទេបាទឡានស្អាតមែនទែនបាទទឹកថ្នាំក៏ដូចជាសាច់ដែកជាពិសេសមានយ៉ាន់ស្អាតសបកកង់ថ្មីបាទរួចរាល់ហើយលក្ខណៈពិសេសឡាននេះគឺអត់មានប្រវត្តិបុកប៉ះបងប្អូនបាទអត់មានប្រវត្តិបុកប៉ះហើយអត់មានធ្លាប់ប្រើហ្គាសអីទេបាទឡានស៊ីនប្រើសាំងនៅសំណុំស៊ីនតែម្ដងណាបងប្អូនបាទសម្រាប់ខាងម៉ាស៊ីនបងប្អូនបាទនេះជាម៉ាស៊ីនរបស់Camryហើមបងប្អូនបានឃើញបាទនៅថ្មីតែម្ដងសាច់ដែកកលុកកលៀតអស់ទោះហ្មងឡាននេះបាទសាច់ដែកនេះឆ្លាមមកដូរទេបងប្អូនបាទនៅខ្ចីតែម្ដងអត់មានបុកប៉ះទេបាទឡាននេះអញ្ចឹងបងប្អូនចាប់អារម្មណ៍អាចមកមើលផ្ទាល់បន្ថែមទៀតបាទ
ខ្ញុំបាទបានថតលម្អិតប៉ុណ្ណឹងហើយបងប្អូនអាចឃើញហើយបាទឡានផាន់ភាគឡានបាទគឺនៅស្រស់ស្អាតបងប្អូនអញ្ចឹងបងប្អូនមានពេលវេលាអាចឡើងមកមើលឡានបាទបន្ថែមទៀតបាទអញ្ចឹងឡានគឺនៅស្រស់ស្អាតបាទគឺមុខក្រោយសាច់ដែកអត់មានពុកមានច្រេះហើយអត់មានបុកប៉ះទៀតបាទឡាននេះគឺនៅស្រស់ស្អាតមែនទែនបាទអញ្ចឹងខ្ញុំបាទធ្វើការថតបាទជូនពុកម៉ែបងប្អូនគ្រប់លោកលាជុងជ្រោយហើយបាទសម្រាប់បងប្អូនបាទដែលចាប់អារម្មណ៍រស់រានឡើងបាទសម្រាប់លេខទូរស័ព្ទក៏ដូចជាព័ត៌មានលម្អិតបន្ថែមបាទខ្ញុំបាទដាក់លេខទូរស័ព្ទខាងក្រោមពុកម៉ែបងប្អូនអាចធ្វើការខលសាកសួរខ្ញុំបាទបានបាទជាចុងក្រោយបាទខ្ញុំបាទសូមអរគុណទៅដល់ពុកម៉ែបងប្អូនដែលតែងតែចំណាយពេលវេលាតាមដានរកការ live របស់ខ្ញុំបាទសម្រាប់បងប្អូនថ្មីដែលមកកាន់ channel ខ្ញុំបាទហើយដែលមិនទាន់បានចុចអក្សរពាក្យថា subscribe ដែលមានពណ៌ក្រហមនៅខាងក្រោមវីដេអូបាទនឹងបើកសញ្ញារូបបណ្ដឹងបាទបងប្អូនចុចម្នាក់មួយដើម្បីទទួលបាននៅព័ត៌មានរថយន្តបន្តិចថ្មីក៏ដូចជាម៉ាកផ្សេងទៀតតម្លៃបាទល្អតម្លៃសមរម្យដែលខ្ញុំបាទនឹងធ្វើការផុសចេញទៅជារៀងរាល់ថ្ងៃបាទនឹងលោតចូលទូរស័ព្ទដៃបងប្អូនមុនគេផងដែរបាទខ្ញុំបាទសំណាងសូមអរគុណបាទនិងសូមជម្រាបលា